ាមួយតាមជ្រៃដែលឈរប្រងើយដូចយើងទាំងពីរគេកើយស្នាអើយក្រងចិនឬថ្លាក្រុមអនុស្ថានិមលងដើមជ្រៃអងត្រកងបីអូនណោះបបងអងអែថ្នាក់ណងកាយាដកដងស្នាអែហើយខ្ទំថាស្នាតាយតាដុំបងដីជួយជាសាក់សីសំដីដែលស្រីសាច់ចាឯលើចាខ្ញុំកុំព្រីអាយកាខ្ញុំនឹងស្នេហានេះដងស្ទឹងកុំសន់អស្ទឹងសុំនឹងកុំហូរខ្លាំងពេកខ្ញុំស្ទើរតែបែងរហែកអរើខ្ញុំស្ទើរតែបែងរហែកអរើ